តរុនសួស្តីអ្នកសិក្សាទាំងឡាយសង្ឃឹមថាអ្នកនរគ្នាមានសុខភាពល្អហើយកុំភ្លេចពាក់ម៉ាស់និងលាងអាល់កុលឲ្យបានគ្រប់គ្នាណាដោយសារតែយើងស្ថិតនៅក្នុងគេហៅថា period មួយដែលពិបាកណា là period difficile ហ្នឹងឯងតើយើងក៏លេខមកមើលមេរៀនទំព័រទី149របស់យើងអូខេអញ្ចឹងយើងនៅផ្ទះទៅមើលមេរៀនទៅណាមើលខ្ញុំផលិតមេរៀនឲ្យអ្នកគ្នាមើលទៅខុសតោះឬក៏ខ្វះចន្លោះអីយើងនិយាយគ្នាណាតោះvocabulaire université des études université hein, les études université ok sekolah viết lại études nó mình ta một cái để những riêng ok le campus et les personnes mình ta campus les campus et les personnes chẳng miền ok l'administration ouais l'amphithéâtre la bibliothèque oui la cafétéria la recherche la recherche អូខេអញ្ចឹងនេះសិតជាពាក្យដែលអ្នកគ្នាអាចរៀនបានហើយសង្ឃឹមថាអ្នកគ្នាកុំភ្លេចកត់ណាគ្នាយើងរៀនយើងព្រោះតែយើងកត់បានចេះណាហើយបើមានចម្ងល់ឲ្យសួរទៅណាអញ្ចឹងខ្ញុំទុកអាម្ដុំខាងលើហ្នឹងឲ្យអ្នកទាំងអស់គ្នារៀនខ្លួនឯងអានខ្លួនឯងបកប្រែខ្លួនឯងបានខ្លះណាអូខេខ្ញុំគាត់អានទូស្រួលឲ្យទេណា les études មានអីគេ la bourse d'études la carte d'étudiant le diplôme licence master le doctoral le dossier oui de candidature oui s'inscrire ou bien être inscrit le séjour et à l'étranger oui à l'étranger អញ្ចឹង offert មានអីអ្នកគ្នាមើលមកគេមានតម្រុំដល់ doctorat ហ្នឹងនៅក្នុងស្រុកបារាំងវាមានអីគេ licence 1 licence 2 licence 3 oui master 1 master 2បានដល់ doctorat អញ្ចឹងបូកទៅ8ឆ្នាំ3ឆ្នាំ2ឆ្នាំ3ឆ្នាំទៀត8ឆ្នាំអូខេអញ្ចឹងរៀនអស់8ឆ្នាំអញ្ចឹងទី12ទៀតបើយើងសាច់រៀនបើអ្នកមានលុយឲ្យគាត់រៀនរហូត20ឆ្នាំបានបណ្ឌិតណាអូខេយូរណាស់20ឆ្នាំហ្នឹងតើអ្នកប្រឹងបែកឆ្វេងបែកស្ដាំហ្នឹង7ទៀតណាតោះ les disciplines et les matières discipline មានអីខ្លះមាន l'architecture មាន la biologie le droit l'économie l'information les langues oui ហើយខាងនេះគេដាក់ថា les lettres et la littérature les mathématiques la médecine oui la physique les sciences politiques វិទ្យាសាស្ត្រនយោបាយណា la sociologique oui si la sociologique oui ជាងបកខ្លួនឯងណាខាងក្រោមនេះគ្រាន់តែគេឲ្យបំពេញណាគ្នានេះអូខេពេញអត់មានពិបាកទេហើយ trouver les symboles នេះគឺអ្នកគ្នាដឹងដែរនេះអញ្ចឹងអ្នកគ្នាមើលរូបជិញហ្នឹងអីគេតាក់ទងច្បាប់ហ្នឹងណាតរអាឡែងឃើញលេខបូកលេខគុណអាហ្នឹងដឹងតា mathématique ហើយអាឃើញបញ្ចូលឃើញអីនេះគឺ médecin មានអីពិបាកណាអញ្ចឹងលឿនវាយលហាត់អត់លហាត់ណា produirt et vous quelle est votre matière préférée តើខ្ញុំគឺសួរយើងវិញតើសម្រាប់អ្នកឯងនឹងត្រៀមរៀនមុខវិជ្ជាអីគេណាអូខេយើងឆ្លើយដល់សំណួររបស់គេទៅអញ្ចឹងថ្ងៃនេះមេរៀនទី10តើតើនឹងបូនថាវ៉ៃហ្នឹងទំព័រទី149ហ្នឹងឈានចូលដល់ទីបញ្ចប់ហើយសង្ឃឹមអ្នកនរគ្នាកត់មេរៀនក៏ដូចជាពាក្យនឹងឲ្យបានច្រើនណាស់បន្តិចណាអូខេ merci pour d'être avec nous